សាងនៃព្រះវិហារគឺការកសាងលឿនណាស់បងប្អូនបាទនេះគឺផ្នែកខាងក្នុងនោះបាទចាក់ជារបងតែម្ដងនេះបាទចំในការនេះនៅលើកថ្មម៉ាត់ចូលទៅខាងក្នុងហើយបាទនេះពុកម៉ែបងប្អូនងាយស្រាប់ហើយនេះចេញជាស្នៃស្អាតណាស់សាងក្នុងវត្តសុទ្ធគឺមានដើមឈើមានដើមផ្កាចម្រុះដោយធម្មជាតិតែម្ដងបាទនេះម៉ែបងប្អូនតាយាយសូមជួយសម្អាតនៅគ្រប់កន្លែងតែម្ដងមិនថាទីថាក្នុងវត្តឬទីធ្លាពុកម៉ែបងប្អូនតាយាយបាទនៅខាងនេះវិញពូពូខាងនេះវិញកំពុងរៀបចំនៅការកាយដីដែលនៅសល់ពនុកបាទបាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមនៅតាមដាន Channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំបាទក៏សូមបង្ហាញនៅបច្ចុប្បន្នភាពក្នុងវត្តសុទ្ធជូនពុកម៉ែបងប្អូនទស្សនាបាទចំពោះទស្សនវិជ្ជានៅមុខខ្ញុំនេះគឺក្រុមជាងកំពុងតែរៀបចំនៅលើកការ៉ូបាទការ៉ូថ្មម៉ាត់នេះកំពុងតែរៀបចំនៅការលើកចូលនៅផ្នែកខាងក្នុងនៃសាលាលួងតែម្ដងបាទនេះកំពុងតែរៀបចំในការលើកចូលហើយបាទនេះបាទរៀបចំនៅការលើកចេញមកផ្ទាំងមកផ្ទាំងសិនដើម្បីលើកចូលទៅដល់សាលាលួងតែម្ដងបាទនេះនេះរៀបចំបាទរៀបចំជាខាងបាទបិទការ៉ូបាទបិទការ៉ូនៅខាងក្រោមតែម្ដងបាទនេះគឺគឺខាងក្នុងបាទច្រឡំខាងក្រោមគឺខាងក្នុងនៃសាលាលួងបាទនេះកំពុងតែរៀបចំការលើកចូលបណ្ដាបណ្ដាហើយបាទ បាទនេះគឺការកសាងនៅសាលាលួងគឺចាប់ផ្ដើមនៃការកសាងបន្តហើយពុកម៉ែបងប្អូនតាយាយបាទនេះគឺរៀបចំនៃការកសាងហើយនេះនេះនេះកំពុងតែលើកនៅការ៉ូថ្មម៉ាត់ជាផ្ទាំងទៀតតាំងដើម្បីរៀបចំនៃការលើកបញ្ចូលទៅខាងក្នុងនៃសាលាលួងតែម្ដងបាទបាទចំពោះប្រព័ន្ធភ្លើងនៅខាងមុខនេះក៏បានរៀបចំជាប្រព័ន្ធភ្លើងរួចរាល់ហើយដែរណែនេះគឺរៀបចំនៃការបូកបូកចិត្តទេគឺជាការស្រេចតែម្ដងនេះគឺប្រព័ន្ធភ្លើងបានរៀបចំហើយបាទចំពោះទស្សនវិជ្ជានៅខាងលើដំបូលនោះបាទនេះក៏បានរៀបចំในការដាក់ដងក្តារបានមួយចំហៀងពីផ្នែកខាងនេះហើយដែរណែនេះគឺដាក់បាទគឺដងក្តារនេះជាជាស្នែងជាស្នែងតែម្ដងបាទនេះគឺម៉ូតនេះគឺស្អាតណាស់ពុកម៉ែបងប្អូនបាទនេះបាទមុននឹងបង្ហាញនៅចំហៀងខាងនោះសិនបាទពុកម៉ែបងប្អូន គឺសូមបង្ហាញនៅទស្សនវិជ្ជានៃការកសាងនៃព្រះវិហារនៅខាងក្រោយខ្ញុំបន្តិចបាទគឺទល់មុខនឹងសាលាលួងតែម្ដងបាទនេះគឺដាក់អែបនេះហើយបងប្អូនគឺផ្នែកខាងក្រោយនេះបាទផ្នែកខាងខាងក្រោយនេះនេះគឺការកសាងនៃព្រះវិហារគឺការកសាងលឿនណាស់បងប្អូនបាទនេះគឺផ្នែកខាងក្នុងនោះបាទគឺផ្នែកខាងក្នុងកំពុងតែមមាញឹកនៃការដោះក្តារពុំចេញបាទនេះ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 ការនេះខាងនេះគឺបានរៀបចំការដោះក្តារពុំចេញហើយបាទនឹងបន្តរៀបចំในការដាក់ក្តារពុំបញ្ចូលในការរៀបចំការចាក់បន្តទៀតបាទចំពោះរសនេះបាទចំពោះរសនៅមុខខ្ញុំនេះនេះនេះរសមួយនេះគឺបានទៅតែចាក់ទេបាទគឺមិនតបានដោះចេញទេនេះរសមួយនេះបាទនេះនៅប្រហែលរសទៀតគឺស្ទើរតែរួចរាល់ហើយในការចាក់រសនេះបាទណែចំពោះទីតាំងកសាងព្រះវិហារពុកម៉ែបងប្អូននៅចន្លោះនេះគឺមានការរៀបចំនេះជារបងដែរណែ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 បាទបាទរៀបចំជារបងតែម្ដងនៅទីតាំងនេះបាទនៅទីតាំងការកាយបន្លាយនេះបាទនេះបាទរៀបចំនៃការចាក់នេះចាក់ជារបងតែម្ដងនេះបាទបាទនេះទីចាក់នៅជុំវិញហើយនៅផ្នែកខាងក្រោយនេះបាទចាក់ជារបងតែម្ដងបាទបាទចំពោះទស្សនវិជ្ជានៅខាងនេះគឺនៅខាងក្រោយខាងក្រោយព្រះវិហារតែម្ដងបាទនៅផ្នែកខាងនោះគឺផ្នែកខាងមុខបាទនៅនោះគឺនៅខាងមុខនេះជាខាងក្រោយទេបង្ហាញនៅទស្សនវិជ្ជាខាងក្រោយសិនគឺដើរមួយជុំបាទគឺបើមានប្រឡោះបាទគឺមានប្រឡោះនេះគឺខ្ញុំនឹងបង្ហាញនៅទស្សនវិជ្ជាខាងក្នុងជូនពុកម៉ែបងប្អូនទស្សនាបន្តទៀតបាទនេះបាទចំពោះបងនេះក៏បងកំពុងតែរៀបចំในការនេះនៅលើកថ្មម៉ាត់ចូលទៅខាងក្នុងហើយបាទនេះគឺលើកដោយប្រុងប្រយ័ត្នតែម្ដងគឺថ្មម៉ាត់នេះគឺស្អាតណាស់បងប្អូនគឺពណ៌ទៅចេញជាធម្មជាតិតែម្ដងបាទបាទនៅចំពោះដាក់ដងក្តារបងប្អូននេះពុកម៉ែបងប្អូនងាយស្រាប់ហើយនេះចេញជាស្នៃស្អាតណាស់នេះនេះដងក្តារនេះពុកម៉ែបងប្អូនម៉ូតស្អាតតែម្ដងបាទនេះជារៀងជាខាងនេះគឺជារៀងកន្ទុយបាទដូចជាកន្ទុយហងកន្ទុយនៀកតែម្ដងបាទនេះនេះបាទគឺនៅទស្សនវិជ្ជានៅខាងលើដំបូលការកសាងសាលាលួងនេះបងប្អូនបាទពិតជាស្រស់ស្អាតដែរបាទនេះបាទគឺ ដាក់ម៉ូតអំណាចតែម្ដងបាទនេះគឺមានស្នែងស្នែងបាទរៀងជាស្នែងជាស្នែងទៀតបាទនេះបាទនឹងការរៀបចំឲ្យពិតជាស្អាតណាស់មិនថាការរៀបចំការ៉ូទេបាទការ៉ូថ្មម៉ាទេសំបីតែក្បឿងបាទក្បឿងក៏ក៏សស្អាតដែរក្បឿងគឺមានដល់ពីរពណ៌ឯណោះពណ៌ក្រហមមួយនិងពណ៌មកខៀវមួយបាទពិតជាស្អាតណាស់នៃការកសាងនៃសាលាលួងនេះបាទ នេះទស្សនភាពនៅខាងក្រោយវិញពុកម៉ែបងប្អូនណាក៏បានរៀបចំនៅការដាំដើមឈើបន្តហើយនេះគឺដើមផ្កានេះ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 អូនេះបាទគឺស្អាតស្អាតណាស់ពុកម៉ែបងប្អូនពុកម៉ែបងប្អូនតាយាយមកម្ដងនេះពិតជាប្លែកទៅប្លែកទៅហើយในការកសាងក្នុងវត្តសុទ្ធគឺមានដើមឈើមានដើមផ្កាចម្រុះដោយធម្មជាតិតែម្ដងបាទនេះគឺស្អាតណាស់ពុកម៉ែបងប្អូនតាយាយនេះអូនេះដាំគឺមានផ្កាជាសាច់តែម្ដងនេះ បាទគឺដើមនេះគឺងាយស្រួលនឹងដាំទេបងប្អូនគឺកាត់សំបីតែយើងយកកាត់មកដាក់ទឹកមកដាក់បណ្ដោះបាទបណ្ដោះមកក៏ដុះងាយស្រួលដាំដែរបាទនេះដើមផ្កានេះគឺងាយស្រួលទេបាទបាទនេះជាទស្សនភាពផ្នែកខាងក្នុងបាទនៃចំហៀងនៃបាទនៃរបងផងដែរបងប្អូនគឺផ្នែកខាងក្នុងនេះបាទការដាំដើមឈើដើមផ្កាពិតជាស្រស់ស្អាតណាស់ណាការបំរៀបដីឲ្យស្មើในទីតាំងនេះផងដែរនេះគឺរៀប ចំស្អាតបាតណាស់បងប្អូនណាគឺស្អាតទៅស្អាតទៅហើយបាទណាចំពោះកន្លែងនេះព្រះពុទ្ធរូបចំនួន2អង្គនេះក៏មិនទាន់មានរោងតម្កល់ផងដែរបងប្អូនណាគឺមានចំនួន2អង្គនៅខាងនេះបាទនេះនេះនេះគឺ2អង្គបាទចំពោះទស្សនភាពនៅខាងនេះវិញបងប្អូនគឺផ្លូវចូលនឹងប្លង់ហ្វីទី1ក៏ខ្ញុំបានក៏បានបង្ធ្លាប់បង្ហាញនៅទីតាំងនេះរួចម្ដងហើយការដាំដូចជាដើមស្លាអញ្ចឹងណា ពិតជាស្រស់ស្អាតណាស់ในការដាំបែបនេះបងប្អូនគឺមានតាមដើមដូចជាដើមស្លានិងដើមផ្កាតាមលម្អចូលក្នុងវត្តបងប្អូនពិតជាស្រស់ស្អាតណាស់បាទចំពោះការកសាងនៅទីតាំងកាយប្រភូមិនេះវិញបងប្អូនក៏បានរៀបចំในការបុកគ្រឹះរួចរាល់ហើយដែរណាបាទមើលទៅស្រស់ស្អាតណាស់ในការរៀបចំនៅទីធ្លាវត្តអាសុតនេះបងប្អូននឹងរៀបចំในការកសាងហើយនឹងរៀបចំការកសាងបន្តទៀតបាទចំពោះ បាទការបោសសម្អាតណោះណោះណោះចំពោះបងបងនៅបោសសម្អាតនៅផ្នែកខាងនោះបាទនៅរបងខាងនេះគឺបោសបាទចេញដីបាទដីដែលចាក់ទៅបាទចាក់ទៅហៀគឺបោសសម្អាតចេញឲ្យស្អាតតែម្ដងបាទនេះបាទចំពោះទីតាំងនៃការកសាងកន្លែងប្រភូមិណែណែណែបងប្អូនក៏បានរៀបចំនៃការបុកគ្រឹះរួចរាល់ហើយដែរណែគឺទីតាំងនេះបាទនេះគឺបុកគ្រឹះរួចរាល់ហើយបាទ បាទនេះគឺប្លង់វាទី2បាទចំពោះការកសាងនៅនេះវិញបាទនៃព្រះវិហារនេះវិញគឺបានបិទចិត្តហើយពុកម៉ែបងប្អូនតាយាយបាទនេះគឺបង្ហាញតែពីចម្ងាយទេគឺផ្នែកខាងមុខនេះបាទនេះនេះគឺជាផ្នែកខាងមុខនៃការកសាងព្រះវិហារបាទចំនឹងប្លង់វាទី2តែម្ដងបាទនេះគឺចំនឹងប្លង់វាទី2តែម្ដងណែណែណែបាទការរៀបចំនៃការកសាងព្រះវិហារនេះ បាទការកសាងព្រះវិហារនេះបាទក៏មានរបងព័ទ្ធនៅចំហៀងដែរខាងខាងផ្នែកខាងកើតក៏ខ្ញុំបានបង្ហាញដែរបាទនៅចំហៀងអានេះក៏កំពុងតែរៀបចំในការកសាងផងដែរនៅនៅនៅខាងនេះបាទក៏បានរៀបចំในការកសាងជារបងផងដែរបាទបាទមិនថានៅទីកន្លែងណាទេក៏មានការចូលរួមในការសម្អាតទាំងអស់បាទសូមពុកម៉ែបងប្អូនតាយាយ សូមជួយសម្អាតនៅគ្រប់កន្លែងតែម្ដងមិនថាទីថាក្នុងវត្តឬទីធ្លាប្រជុំជនឬទីធ្លាសាធារសាធារណៈទេសូមពុកម៉ែបងប្អូនតាយាយនៅការបរិភោគអាហារហើយសូមរក្សានៅបាទដូចជាខ្ចប់ដើម្បីខ្ចប់ទៅជាថង់ជាអីដើម្បីរៀបចំនៅការចោលបាទចោលជាកន្លែងណាមួយដែលមានធុងសំរាមឬកន្លែងគេដុតបាទនៅជួយសម្អាតបរិស្ថាន នៅជុំវិញដែលយើងរស់នៅផងដែរបងប្អូនហើយយាយបាទយើងក្រឡេកទៅមួយផ្លែតបាទក្រឡេកទៅតាមផ្លូវសាធារណៈបាទមើលបើឃើញថង់អរអរាយប៉ោះប៉ាយមើលទៅពិតជាមិនស្រស់ស្អាតទេបាទដូចជាផ្ទះយើងអញ្ចឹងការចោលសម្រាមពីវាប្រកាយតែងតែមានបាទនេះហើយជាការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលในការ សម្អាតបរិស្ថានដើម្បីបាទបរិស្ថានស្អាតសុខភាពល្អបាទនេះបាទបន្ទាប់ពីនេះខ្ញុំបាទក៏សូមបង្ហាញទស្សនវិជ្ជានៅខាងក្រៅប្លង់ទ្វារទី2ដល់ប្លង់ទ្វារទី1បន្តទៀតជូនពុកម៉ែបងប្អូនតាយាយទស្សនាបាទក៏លេខមកនៅទស្សនវិជ្ជានៅខាងក្រៅប្លង់ទ្វារទី2នេះវិញក៏បានរៀបចំនៅការកាយដីរៀបឲ្យស្មើរួចជាស្រេចតែម្ដងបាទនៅសល់តែមួយតិចទៀតទេនឹងស្អាតហើយបាទនេះនឹងមានរៀបចំនៅការបាទនៅការកសាងឬជាការដាំឈើជាសួនតែម្ដងនៅអែបនៅប្លង់ទ្វារទី2នេះបន្តទៀតបាទនេះបាទពិតជាស្រស់ស្អាតណាស់ពុកម៉ែបងប្អូនតាយាយនេះចំពោះនៅការកសាងនៅប្លង់ទ្វារទី2នេះកំពុងតែរៀបចំនៅការបៀកបាទបៀកយ៉ាងផ្ចិតផ្ចង់តែម្ដងនៅទីតាំងនេះបាទនេះគឺបៀកមួយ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 នៅការដុសក្តារពុំទៅតែងតែមានបាទរបកខូចបន្តិចបន្តួចបាទមិនថាកកសាងឯណាទេតែយើងនឹងរៀបចំការបៀកថ្មីឲ្យស្អាតតែម្ដងបាទនេះគឺបៀកតិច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 តែម្ដងបាទបាទមកដល់ទស្សនវិជ្ជានៅខាងក្រៅនេះបងពុកម៉ែបងប្អូនតាយាយឃើញស្រាប់ហើយផ្លូវកស៊ូក៏រៀបចំនឹងការអត់ជារួចរាល់ហើយដែរណាបាទគ្រាន់តែចូលមកភ្លាមក៏មានអារម្មណ៍ស្រស់ស្រាយដែរមានទាំងលម្អដោយដើមផ្កាដើមផ្កានៅបាននៅអែបនៅកន្លែងបាទកន្លែងនេះគឺបែងប៉ុស្តិ៍យាមបាទនេះការកសាងប៉ុស្តិ៍យាមបាទគឺមានដើមជាសួនផងដែរនៅអែបនោះគឺមានរបងបាទគឺរបងនៅអែបខាងមុខប៉ុស្តិ៍យាមនេះណាគឺអែបនឹងរហូតគឺមានដើមជាសួនផ្កាតែម្ដងបាទគឺស្អាតណាស់បងប្អូនតាយាយបាទនៅខាងនេះវិញពូពូខាងនេះវិញកំពុងរៀបចំនៅការកាយដីដែលនៅសល់ពនុកបាទពនុកគឺចាក់ដីនៅពេកគឺកាយចេញឲ្យស្អាតដើម្បីរៀបចំដាំជាសួនផ្កាបន្តទៀតបាទនេះបាទទស្សនវិជ្ជានៃការកសាងក្នុងវត្តសុទ្ធក៏ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមនេះជូនពុកម៉ែបងប្អូនតាយាយទស្សនាបាទជាចុងបញ្ចប់នេះក៏ខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនតាយាយប្រកបមុខរបររកស៊ីមានបាននិងពោទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិធនៈកំបីគ្លៀកគ្លាឡើយបាទសូមអរគុណច្រើនសូមគោរពលា។